ជឿជាក់អត់ថាមានអត់មានជ្រុះជឿជាក់បានភាគរយថាអត់ជ្រុះ 2% ខ្លាចជ្រុះមែននេះជ្រុះមែន2 3 4 3 4ហើយបាន4នឹងជ្រុះមានអីទៀតចង់4នេះបើសិនជាខ្ញុំអត់ប៉ះជ្រុះក៏គាត់គង់ទៅជ្រុះដែរនេះពេលដែលជ្រុះច្រើនអញ្ចឹងអាចទៅចាប់អារម្មណ៍ការជ្រុះកាយវិញតើយើងជ្រុះកាយបែបណាជ្រុះកាយតិចពេកអូច្រើន7ហើយបងអត់ប្រញាប់ណា អត់ទេបង អូខេបើជ្រុះរហូតដល់មើលទៅឃើញថាអត់ស្មើគ្នាបងត្រូវថែមណាបងបិទភ្នែកខាងមានអារម្មណ៍ឈឺឡើយណាអត់អូខេអញ្ចឹងខាងនេះមិញ7ពេលបងតឲ្យភ្ញៀវវាអត់ចាំបាច់ដូចខ្ញុំធ្វើបែបនេះនេះគឺខ្ញុំគ្រាន់តែចង់ដឹងថាបរិមាណកាវការដាក់របស់បងបានល្អអត់មានចេញមុខអត់តែប៉ុណ្្នឹងឯងធ្វើឲ្យភ្ញៀវគ្រាន់តែសិតហើយគឺចប់ហើយជុំមួយមុនពេលស្ប៉ាមានផ្លុំឲ្យស្ងួតល្អអត់អូខេអញ្ចឹងវាអាចមកពីការដាក់របស់យើងវាអត់ទាន់បានល្អវានៅហាប់មុខខ្លះកាវតិចពេកខ្លះទៀតក៏ពេលដែលយើងដាក់ទៅវាបានធំទុំវាអត់បានជាប់